វិញមុននឹងចម្រើនសមាធិទេត្រូវយកគីគ្រប់រូបទាំងអស់ត្រូវជ្រាបពីពាក្យថាសមាធិត្រូវយល់ពាក្យថាសមាធិជាភាសាបាលីប្រែមកជាខ្មែរថាការតម្កល់ចិត្តឲ្យនឹងនៅក្នុងរឿងមួយប៉ុន្តែភាសាដែលនិយាយក្នុងសមាធិថាតម្កល់ចិត្តឲ្យនឹងក្នុងអារម្មណ៍មួយពោលថាយ៉ាងជាបាលីបពូជាខ្មែរថាតម្កល់ចិត្តឲ្យនឹងនៅក្នុងរឿងមួយសួរថារឿងនឹងរឿងអីថារឿងណាដែលកម្មដ្ឋានាចារ្យលោក5ឲ្យយើងតម្កល់ព្រោះចិត្តរបស់យើងមិនបានយើងមកត្រូវហាត់តម្កល់ចិត្តឲ្យវាស្ងៀមក្នុងអារម្មណ៍មួយនោះព្រោះចិត្តមិនចេះនៅស្ងៀមទេជាធម្មជាតិជាសភាវៈរបស់ចិត្តយើងគ្រប់គ្នាទាំងអស់ចិត្តអ្នកណាក៏ដោយឲ្យតែមនុស្សចិត្តជាភាសាបាលីអានជាបាលីថាចិត្តដាក់ខ្មែរយកមកប្រើថាចិត្តប្រែចិត្តនឹងមកជាខ្មែរមានអត្ថន័យថាសភាវៈដែលចេះសន្សំនៅរឿងចិត្តមិនចេះស្ងៀមទេការងាររបស់ចិត្តគឺសន្សំរឿងចិត្តមិនដែលទំនេររឿងមួយចូលមកចេញផុតទៅមានរឿងមួយចូលមកទៀតបន្តវិលគ្នាអត់ចេះទំនេរទេរហូតដល់ទៅយើងសម្រាកសម្រាននិន្ទ្រាលក់ទៅហើយចិត្តមិនទាន់ស្ងប់ទៀតបានជាវាកើតយល់សោកយល់សោកហ្នឹងបើពេលថ្ងៃថាយល់សោកបើយប់ថាយល់សោកឃើញរឿងនេះរឿងនោះយល់សោកយល់សោកកើតឡើងមកពីចិត្តយើងនោះវាមិនស្ងប់បានជាវាឃើញហេតុនឹងឡើងនឹងត្រូវយល់ចឹងបើចឹងយើងត្រូវយកសមាធិនេះគឺយើងមកតម្កល់ចិត្តយើងឲ្យមករៀនសិកតម្កល់ចិត្តយើងឲ្យស្ងប់ឧបសមាធិនេះជាកម្មវិធីជាមេរៀនមួយសម្រាប់ពុទ្ធសាសនាយើងជាពុទ្ធបរិស័ទទាំងអស់គ្នាតាមពិតទៅមិនមែនសម្រាប់តែយើងទេជាមនុស្សទូទៅនៅលើសកលលោកនេះប៉ុន្តែទីនេះយើងនិយាយអំពីពុទ្ធបរិស័ទព្រោះយើងជាអ្នកគោរពបដិបត្តិនៅព្រះពុទ្ធសាសនានោះបកករណាញោមញាតដែលជាយោគាវិចារគ្រប់គ្នាយើងយល់ហើយក្នុងពុទ្ធសាសនាហ្នឹងគុណជាតិដែលយើងទាំងអស់គ្នាកបីរៀនសិក្សាមាន3ទី1គឺសិលទី2គឺសមាធិទី3គឺបញ្ញានឹងជាកម្មវិធីដែលយើងពុទ្ធបរិស័ទត្រូវសិក្សាត្រូវរៀននឹងសិក្សាពាក្យថាសិក្សាក្នុងទីនេះបានន័យថារៀនទ្រឹស្ដីផងនិងការបដិបត្តិផងអញ្ចឹងដែលទ្រឹស្ដីក្នុងពេលដែលខ្ញុំករណាអាត្មានឹងធ្វើការអធិប្បាយនឹងពោលពីទ្រឹស្ដីហើយប្រគេនជូនដល់យកីគ្រប់រូបទាំងអស់សិលនឹងមានគុណជាតិធ្វើឲ្យកាយនិងវិចាររបស់យើងនឹងស្ងប់ប្រះចាកអំពីសេចក្តីអាក្រក់សមាធិជាគុណជាតិធ្វើចិត្តយើងឲ្យស្ងប់យ៉ាងសិលធ្វើកាយវាចាយើងឲ្យបរិសុទ្ធចាក៏យើងពោលថាស្ងប់ចឹងក៏បានដែរសមាធិ
ជាគុណជាតិដែលធ្វើចិត្តឲ្យស្ងប់វិបស្សនាឬបញ្ញានឹងធ្វើឲ្យយើងនឹងចម្រើនរូតលាស់ដោយបញ្ញាដឹងខុសដឹងត្រូវយល់ត្រូវនឹងទាំង3នឹងជាកម្មវិធីដែលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងទុកឲ្យយើងបរិស័ទតអគ្នានឹងអប់រំកាយវាចាចិត្តរបស់ពួកយើងមន្តកម្មវិធីដែលអប់រំដោយសមាធិនេះបើបបចិត្តក្នុងពុទ្ធសាសនាវិញព្រះឧបជាលោកអោយរៀនតាំងតពីតពូលវាចានឹងលោកនឹងតសពទុក្ខនិសរណៈនិព្វានសច្ចេដឹងករណដ្ឋាយៈនោះតពូលប្រាប់ឧបជាតខ្ញុំនឹងជាអ្នកឃើញទុក្ខឃើញភ័យនៅក្នុងសង្សារចៈនេះការកើតចាស់ឈឺស្លាប់នឹងអញ្ចឹងក៏សូមអោយព្រះឧបជានឹងមេត្តាបំពោះខ្ញុំផងបំពោះរួចឲ្យសំប្រាប់ផ្លូវដែលខ្ញុំត្រូវបដិបត្តិដើម្បីរំដោះខ្លួនចេញពីទុក្ខនោះផងតែអញ្ចឹងព្រះឧបជាលោកអោយរៀនសមាធិរៀនកម្មដ្ឋាននឹងមុនគេគឺរៀនតចកបញ្ចកកម្មដ្ឋានឬហៅតមូលកម្មដ្ឋាននឹងតចកបញ្ចកកម្មដ្ឋាននឹងបានដល់កេសាលោមានខាតន្តាតចោ5នឹងតចកបញ្ចកកម្មថានេះយើងហៅកាយកតានុសតិក៏បាននៅក្នុងអនុសតិទាំង10ក្នុងកម្មឋានទាំង40នោះវិកាយកតានុសតិកម្មឋាននឹងចម្រើនបាន2យើងចម្រើនជាបែបសមថៈធ្វើឲ្យចិត្តស្ងប់ក៏បានចិត្តស្កប់ហើយក៏យើងចម្រើនជាវិបស្សនាពិចារណាមើលវត្ថុទាំង5សក់រុំកញ្ចក់ថ្មីស្បែកនេះឲ្យឃើញថាជាគ្រឿងបដិកូលគ្រឿងមិនស្អាតស្មុគគ្រោកអាក្រក់ក៏គួរឲ្យខ្ពើមគួរឲ្យណាយចម្រើនបាន2នឹងសមាធិនឹងសរបបចិត្តគឺឧបជាបង្រៀនមុនពាក្យស្បង់ចពោទៀតព្រះរាជកម្មដ្ឋានរៀបបានឲ្យទៅស្លៀកផ្លាស់ស្បង់ចពោនឹងសំយោគីយោគីចកលបុត្រគ្រប់រូបយ៉ាងជ្រាលជ្រៅ